ពូទីនប្រាប់មេដឹកនាំបារាំងថាប្រទេសលោកខាងលិចគួរតែបញ្ឈប់ការបញ្ជូនអាវុធឲ្យអ៊ុយក្រែនប្រធាននាយដ្ឋបតីរុស្ស៊ីលោកវ្លាឌីមៀពូទីន បាននិយាយថាលោកខាងលិចអាចជួយបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនដោយដាក់សម្ពាធបន្ថែមលើប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡេនស្គីព្រមទាំងបញ្ឈប់ការផ្ដោលអាវុធដល់កងកម្លាំងរបស់លោកលោកពូទីនបានធ្វើកិច្ចពិភាក្សាតាមទូរស័ព្ទជាលើកដំបូងក្នុងរយៈពេលជាង1ខែជាមួយនឹងប្រធានាធិបតីបារាំងលោកអេម៉ាណូអែលម៉ាក្រុងមេដឹកនាំបារាំងបានអំពាវនាវម្ដងទៀតឲ្យមានบทចូលបាញ់នឹងការចរចាដើម្បីបញ្ចប់សង្គ្រាមដែលបង្កឡើងដោយការឈ្លានពានរបស់រុស្ស៊ីលោកបានស្នើ ជនស៊ីវិលបន្តាំទៀតនៅក្នុងទីក្រុងម៉ារុភូលទីក្រុងនេះស្ថិតនៅក្រោមការប្រយុទ្ធដ៏ជូរចត់បំផុតនៅក្នុងអំឡុងពេលសង្គ្រាមគេជឿថា ជនស៊ីវិលរាប់រយនាក់នៅតែជាប់នៅក្រោមគំនោបបាក់បែកក្នុងរងចាក់ដែងដែលកាន់កាប់ដោយកងកម្លាំងអ៊ុយក្រែនប្រទេសលោកខាងលិចបានផ្គត់ផ្គង់អាវុធជាច្រើនសម្ទឹកសម្ធមដល់អ៊ុយក្រែនដើម្បីទប់ទល់ប្រឆាំងទៅនឹងរុស្ស៊ីຕົວយ៉ាងការពីថ្ងៃអង្គារចក្រភពអង់គ្លេសបានប្រកាសសិ្ក្ដីសន្យាលើការផ្ដល់សម្ភារយោធាបន្ថែមទៀតដែលមានតម្លៃ300លានផោនត្រូវនឹង376លានដុល្លារសហរដ្ឋអាមេរិករួមទាំងឧបករណ៍សង្គ្រាមអេឡិចត្រូនិកប្រព័ន្ធរ៉ាដាប្រព័ន្ធ GPS និងឧបករណ៍ឆ្លប់នៅពេលយប់ មនុស្សរពោណអ្នកទាំងយុទ្ធជននិងជនស៊ីវិលត្រូវបានសម្ស្លាប់ឬក៏រងរបួសចាប់តាំងពីការលុកលុយកាលពីថ្ងៃទី24ខែកុម្ភៈចំណែកមនុស្សជាង5.50លាននាក់បានភៀសខ្លួនទៅកាន់ប្រទេសក្រៅកងកម្លាំងរុស្ស៊ីបានដកថយពីដំបន់នៃរដ្ឋធានីគីវដើម្បីផ្ដោតទៅលើប្រតិបត្តិការរបស់ពួកគេនៅភ ieckangkan អ៊ុយក្រែនស្របពេលដែលការអំពាវនាវឲ្យបញ្ឈប់ការកុបក្ដីសភិវត្តន៍ដល់អ៊ុយក្រែនលោកពូទីនបានចោតប្រកាសកងកម្លាំងអ៊ុយក្រែនថាប្រព្រឹត្តអุกម្មសង្គ្រាមដោយការទម្លាក់គ្រាប់បែកមកលើទីក្រុង នេះនេះនៅភ ieck ខាងកើតអ៊ុយក្រែនគូបញ្ជាក់ផងដែរថាតំបន់ភ ieck ខាងកើតនេះជាកន្លែងដែលពួកបំបីខ្លួនគ្រប់គ្រងដោយទីក្រុងមូស្គូគ្រប់គ្រងតំបន់ធំធំនេះបើយោងទៅតាមសេចក្តីថ្លែងការណ៍របស់វិមានក្រមឡឹងចាប់តាំងពីការឈ្លានពានបានចាប់ដើមតំបន់ដែលគ្រប់គ្រងដោយពួកផ្ដាច់ខ្លួនត្រូវបានរងការវាយប្រហារមួយចំនួនទៅលឺតំបន់លំនៅឋានតែក្រុមក្នុងការខូចខាតមិនធំដោយតំបន់ដែលគ្រប់គ្រងដោយរុស្ស៊ីនោះទេយ៉ាងណាមិញអ៊ុយក្រែនបកទេសាការបាញ់ផ្លោងលឺតំបន់លំនៅឋានកងកម្លាំងរុស្ស៊ីត្រូវបានច ប្រកាសពីបទប្រព្រឹត្តអំពើខូខៅរួមទាំងនៅទីក្រុងបូឆាដែលជាទីប្រជុំជននៅខាងក្រៅទីក្រុងគីវផងដែរយោងតាមសេចក្តីថ្លែងការណ៍របស់វិមានអលីសេលោកម៉ាក្រុងបានអំពាវនាវដល់លោកពូទីនឲ្យបញ្ឈប់សង្គ្រាមឈ្លានពានរបស់រុស្ស៊ីហើយបាននិយាយថាលោកបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការជួយរកដំណោះស្រាយរួមមួយដើម្បីបញ្ចប់ជម្លោះដោយគោរពអធិបតេយ្យភាពរបស់អ៊ុយក្រែនប្រធាននាយដ្ឋមន្ត្រីបារាំងបានចេញឆ្នោតឡើងវិញ កាលពីខែមុនបាននិយាយជាមួយលោកពូទីនជាចរន្តដងចាប់តាំងពីរុស្ស៊ីឈ្លានពានអ៊ុយក្រែនលោកបានឲ្យដឹងថាលោកមានលទ្ធភាពធ្វើការជាមួយនឹងអង្គការអន្តរជាតិដែលមានសមត្ថភាពលើការបកស្រាយសម្បទាខ្មៅរបស់អ៊ុយក្រែនដើម្បីឲ្យវាអាចបន្តនាំចេញស្បៀងអាហារឡើងវិញ